ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីប្រទេសឃើញសត្វត្រកួតយក្សជិត 2 ម៉ែត្រនិងស្មានថាវាជាសត្វកម្មិនដូប្រជាជនសង្ហបុរីមានការស្រឡាំងកាំងក្រោយពេលដែលពួកគេបានជួបសត្វត្រកួតយក្សដ៏ធំដែលពុំធ្លាប់បានឃើញពីមុនមកធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមនុស្សជាច្រើនប្រហែលជាធ្លាប់បានឮហើយថាអូស្ទ្រីនរបស់ប្រទេសសង្ហបុរីតែងតែជួបជាមួយនឹង ត្រកួតដែលតែងតែឡើងពីទឹកជាញឹកញាប់ក៏ប៉ុន្តែនៅពេលថ្មីថ្មីនេះផងដែរសូម្បីតែប្រជាជននៅក្នុងប្រទេសសង្ហបុរីក៏មានការស្រឡាំងកាំងផងដែរដែលបានជួបជាមួយនឹងសត្វត្រកួតយក្សដ៏ធំបែបនេះបើតាមគេហទំព័រមួយដែលមានឈ្មោះថា សង្គមធម្មជាតិសង្ហបុរី ដែលពួកគេទាំងពីរនាក់បានឃើញចុងក្រោយវាធំជាងអ្វីដែលធ្លាប់បានឃើញពីមុនមកវាមានប្រវែងរហូតដល់ជាង1ម៉ែត្រហើយក្បាលពោះវាធំខ្លាំងណាស់ប្រហែលទៅនឹង C ចំណីរួចថ្មីៗពួកគេបានដាក់ឈ្មោះសត្វត្រកួតនោះថា តែប្រភេទនេះត្រូវបានគេសន្និដ្ឋានថាជាពូជម៉ាឡាយូដែលវាអាចធំជាងនេះនិងមានប្រវែងរហូតដល់3ម៉ែត្រហើយអាហារដែលពួកវាចូលចិត្តគឺក្តាមពស់និងត្រីផងដែរដោយទំហំនិងរូបរាងរបស់វាធំបណ្ដាលឲ្យមនុស្សជាច្រើនបានបញ្ចេញមតិដោយនឹកស្មានថាវាជាសត្វកម្មិនដូក៏ប៉ុន្តែទោះបីជាសត្វកម្មិនដូមានរូបរាងស្រដៀងនឹងសត្វ ត្រកួតនេះក៏ដោយក៏ប៉ុន្តែវាមានដងខ្លួនធំជាងហើយគ្រោះថ្នាក់ជាងវារស់នៅដោយកន្លែងជាសត្វមានដើមកំណើតនៅប្រទេសឥណ្ឌូនេស៊ីនេះគឺជាអត្តបទសារព័ត៌មានមួយផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីប្រទេសឃើញសត្វត្រកួតយក្សមួយនេះដែលមានប្រវែងរហូតដល់2ម៉ែត្រដែលនឹកស្មានថាវាជាសត្វកម្មិនដូនៅប្រទេសឥណ្ឌូនេស៊ីនាពេលថ្មីៗនេះ តើតោងជាមួយនឹងអត្តបទសារព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅអត្តបទសារព័ត៌មាននេះតាំងពីដើមរហូតមកគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្ត